ធ្វើគេចាត់នៅសកលជាតិការ ឈ្មោះអីកំពុង យិនសោត អឺហ្នឹងហើយវាច្រើន ណា អាសោត យិនសោត សិនជាអាឡើងមកមកលឺមកមិនដល់ ដល់ចឹងគេមើលមុខអត់ឃើញទេមកជុំឡើងមកនេះ អត់អីនេះយើងអត់មកទៅ អឺមិនទេ ពុទ្ធៈដល់ជាមេអតិជោអនុមោទនីសង្ឃៈដល់ជាមេអកញ្ញាអនុមោទនីសង្ឃៈដល់ជាមេអខណៈអនុមោទនី នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ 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 ពុទ្ធាទិរតនតយស្សៈវន្តិតីខ្ញុំព្រះករុណាសោនៅអត្រកោកាយក្រាបថ្វាយបង្គំចំពោះព្រះធាតុរួមតែមនីអរហង្គសម្មាសម្ពុទ្ធអង្គនោះដោយគារវៈគោរពសក្ខែថ្មីតែប៉ុណ្ណេះអ៊ីតោប្រែខំទីសសាបីដតីអភិបត្តិរជការនិងអាយាចរកថាដ៏សង្ខេបខ្លីៗនេះទៅដោយអស់ខ្ញុំព្រះករុណាអភិភិសូមការអនុញ្ញាតអភិព្រះធិរានុធិរៈគ្រប់ព្រះអង្គអស់លោកលោកស្រីយោប្រុសស្រីទាំងអស់ដែលបាននិមន្តនៅអញ្ជើញមកអភិភិចិត្តនៅទីឆ្ងាយនៅក្នុងវេលាព្រឹកនេះ។ ដោយយកតែបានអញ្ជើញមកពីប្រទេសអូស្ត្រាលីនិងព្រះអង្គហិនសកលដែលព្រះអង្គបាននិមន្តមកពីប្រទេសអូស្ត្រាលីមកកាន់ទីអារាមវត្តថ្នោតជុំយើងនេះហើយនៅទីនេះយកក៏បានសង្កេតឃើញយកចាយិន យិនសោត យិនសោតណាដែលយកបានអញ្ជើញមកដោយពេលវេលាដែលអស់ខ្ញុំប្រមាបានប្រទានធម៌ទេសនានៅវេលាព្រឹកនេះមានការកំណត់ហើយលោកអាចារ្យគាត់ឲ្យប្រទានធម៌ទេសនាហ្នឹងតែ6នាទី ឡើងលឿនណាឡើងលឿនណា 6នាទីថាមានសេរីការលើតាម ឡើងតែម៉ោង អញ្ចឹងអាត្មាសូមអធិស្ឋានអំពីសំណាក់ព្រះអនុគុណព្រះធេរានុធេរៈគ្រប់ព្រះអង្គទាំងអស់ដោយអង្គខ្ញុំគណៈបានជាមួយព្រះអង្គហឹមសកលនេះគឺធ្លាប់ធ្វើការបម្រើនៅក្នុងពុទ្ធសាសនាជាមន្ត្រីសង្ឃនៅក្នុងស្រុកត្រាកោនេះធ្វើតាមយូរប្រហែលដែរទេយកធ្វើបានតែ23ឆ្នាំតែប៉ុណ្ណោះញោមណាហើយបើគិតជាអាត្មាមួយក៏មកបានបន្តិចដែរទៅបាន47ឆ្នាំប៉ុណ្ណោះញោមទៅបាន47ឆ្នាំយំសោហើយអស់លោកលោកស្រីយកអស់ស្រីបានដាក់ថាបើអស់ខ្ញុំករាអាមានព្រះធេរដីកាអំពីប្រវត្តិរបស់អង្គខ្ញុំករាអាជាមួយព្រះអង្គធំសកលនេះបីមកលើអត់ច្រកបានមួយការធ្វើការបម្រើសាសនាហ្នឹងរយៈពេល23ឆ្នាំញោមគិតណាញោមអាចបួសបានតាពី79ដល់47ឆ្នាំក្នុងនោះដោយអង្គខ្ញុំករាបានមកដល់ទីអារាមវត្តថ្នោតជុំយើងនេះនឹកឃើញប្រវត្តិអនុស្សាវរីយ៍ដែលបានបួសហើយបម្រើក្នុងជួរព្រះពុទ្ធសាសនាជាថ្នាក់ដឹកនាំទៅក្នុងស្រុកត្រាកោនេះរយៈពេល23ឆ្នាំបាទក៏ពេលខ្លះជួបគ្នាទៅញញឹមដាក់គ្នាទៅពេលខ្លះចងចែមដាក់គ្នាទៅពេលខ្លះស្រក់ទឹកទន្លេដាក់គ្នាទៅមែនមែនយកទៅសលីថាតាគេធ្វើម៉ែឪគេយកទៅម៉ែឪគេមិនមែនជារឿងសាមញ្ញប្រហែលទេលំបាកហើយតាមមួយទៀតស្រុកត្រាកោះយើងក្នុងមួយខេត្តតកែមាន10ស្រុកហ្នឹងស្រុកត្រាកោះមានវត្តច្រើនជាងគេមកស៊ីបាក់មកខេត្តតកែឥឡូវទៅស្រុកប្រហែលទៅអស់មួយខ្លួនឡាយរហូតណាទាំងគណៈធម្មយុទ្ធទាំងគណៈអាហានិកាយជាង70វត្តសួរថាញោមចិញ្ចឹមកូនញោមតែ3 4នាក់នេះណា ទូមានព្រានបដៅអាមួយវាទៅឡាក់អាមួយវាទៅកោអាមួយវាទៅជើអាមួយវាទៅដកជាប់ក្បាលបាក់កទៅជាប់កទៅបាក់ក្បាលជាប់តែក្បាលទៅកទៅទៅធូរដាក់យកមកហើយស្រួលហើយអញ្ចឹងមិនខ្វល់អាទេដល់ទៅយកឆ្លងឆ្លងកាត់ដល់មកខ្ញុំកដាការព្រះអង្គខិនសកលអិនវងស្លាប់បាក់សប្តាហ៍2ខែស្លាប់បាក់អឡើងមកតទៀតចោលទៅទៅស្លាប់បាក់ប្រហែលសប្តាហ៍នេះបញ្ចូលតែ45 45បើតាមគិតព្រះអង្គចោលទៅទៅ44ឈាមចូល45សកលបាក់អញ្ចឹងយកគិតទៅហើយទៅសល់មន្ត្រីសង្ឃចាស់ឥឡូវនឹងព្រះអង្គខំសផនទៅពេលអសត្រៃព្រះអង្គនៅខ្លួនអាវាចូលសាំមន្ទីរពេទ្យនេះតពេទ្យសង្ឃកណាទៅលើតសាំនៅក្នុងคลิនិកអឺពេទ្យសង្ឃបញ្ជនចាក់ឈាមអត់ព្រះអង្គពេជ្រកនីវត្តគោនៅសិនមន្ត្រីសង្ឃចាក់យល់នៅខាងមួចិត្តកោអត់ស្អាតដែរនៅវត្តគោសប្តាហ៍នេះក៏មានបញ្ជនច្រើនដែរសរុបមកវិញក៏ឲ្យលើកទីក៏ឲ្យលើកទីបងប្អូនបងម្ចាស់ក៏ឲ្យលើកទីអញ្ចឹងសរុបមកវិញការធ្វើមកទៅដល់ពេលនេះញោមទៅទៅចាញោមណាទៅទៅចាញោមណាជាប់ប៉ុនខ្លះឆ្លាអត់ទឹកស៊ីអត់មកក្តៅអត់ភ្លើងដើរអត់ជើងលីអត់ធ្ងន់ភ្លឺអត់ភ្នែកពាក្យថាឆ្លាអត់ទឹកយ៉ាងមិនដែរលោកស្រីមកពីអូស្ត្រាលីខ្លាអត់ទឹកនេះគឺសពអាយយកសទ្ធាជ្រះថ្លាបើយកគ្មានសទ្ធាជ្រះថ្លាទេមិនអញ្ជើញមកពីប្រទេសអូស្ត្រាលីមកចំណាយថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់ប្រពិធីមកនិមន្តព្រះសង្ឃជិត100អង្គនេះមិនមែនជារឿងសាមញ្ញធម្មតាទេណាយកដល់ទៅយកមានសទ្ធាជ្រះថ្លាខ្លាអត់ទឹកគិតតាំងពីបើគិតដល់និមន្តកណាចោលខែមកច្រឡំថ្ងៃបត់ម្សិលទីកុំទ័រទេផ្លែមីក្រូមិញហើយចាស់ផ្លែមិញតាណាផ្លែមិញនៅណាមិញអាចារ្យលោកផ្លែជានៅពេលនេះអង្គខ្ញុំកណាអាលើកមកពីថាខ្លាអត់ទឹកហ្នឹងគឺសំដៅយកសទ្ធាជ្រះថ្លាទឹកស៊ីអត់មាត់គឺសំដៅយកបាត់ជលណាអត់ចាំបាច់ទៅបាត់មកសាលាចាំអស់មកខ្លាអត់ទឹកស៊ីអត់មាត់បើកនេះមួយបានដៅអត់ភ្លើងគឺដៅចិត្តបិទឡាឆាន់ចោលអស់ហើយដៅអត់លើគឺដៅចិត្តដល់ដើរអត់ជើងក៏ចិត្តដែរដើរអត់ជើងនៅស្គាល់ឌីសង្ទ័រហើយទៅបិទឌីសង្ទ័រឡាឆាន់មិនចង់លីអត់ធ្ងន់លីអត់ធ្ងន់ហ្នឹងគឺសំដៅនេះមកមួយបែរទៅបាត់សាថ្មីទេបញ្ញខណ្ឌខណ្ឌ5ហ្នឹងយល់ទេរូបវេទនាសញ្ញាសង្ខារវិញ្ញាណខណ្ឌ5នេះខណ្ឌអើខណ្ឌ5ខណ្ឌហេតុអ្វីមកបត់ឲ្យខ្ញុំសោកសៅវង្វេងវិលវល់អំពើវិយោគខណ្ឌឯងមកបោកខ្ញុំដល់ណាទៀតទោះនេះយកខណ្ឌ5 មកវិញ អញ្ចឹងញោមពិចារណាអំពីពាក្យខណ្ឌ5ហ្នឹងញោមម្នាក់ម្នាក់ហ្នឹង ទាំងញោមទាំងអាត្មានឹងលីខាងត្រាំហ្នឹងប៉ុន្តែមិនដែលប្រាប់គេថាធ្ងន់នេះប៉ុន្តែតាមអង្គុយបាក់ជើងស្ដាប់ពធញោមចាសោស្ដាប់ចិត្តទៅតតែពេលឡើងនឹងយកដៃច្រត់ជង្គង់ផងណាច្រត់លើកព្រំលើកកតេនេះមិនក៏មិនឡើងប្រកេះយកឯងទៅមុនឡើងកគូតមុនឡើងបាក់កគូតលើអេកូអឺនិយាយអានេះបើពីឯងធ្ងន់ងើបឡើងលាន់មាត់សុអឺមកតឡើងរួចតើនេះយកថ្ងៃនេះដូចខាងប្រាំងហើយដល់ភ្លឺអត់ភ្នែកណដ្ឋិបញ្ញាសមាអាភិពន្លឺអ្វីភ្លឺដល់ពន្លឺបញ្ញាមិនមានទេយ៉ាងណាមានតែពន្លឺបញ្ញាភ្លឺបានទៅយប់ភ្លឺបានតែថ្ងៃហើយអាចដោះស្រាយនៅបញ្ហាផ្សេងផ្សេងបានដោយសារមានបញ្ញាបើខ្វះបញ្ញាយល់ណាព្រៀបបីដូចមនុស្សពិការប៉ុន្តែដាក់ដៃរាវហើយអ្នកមានបញ្ញាភ្លឺខ្ញុំភ្លឺបានទាំងយប់ភ្លឺបានទាំងថ្ងៃឥឡូវអត់ខ្ញុំកណាអាត្មាលើនាទីហើយយល់ទេមកកាត់ខំកាត់តាក់ពីអង្គទៅសើមកដល់ស្មាបានប្រទៀនខ1ម៉ោងអីគេគេឲ្យតែ6នាទីអញ្ចឹងសូមបញ្ចប់ប៉ុណ្ណឹងទៅហើយសូមជូនប្រគេបុណ្យកុសលជូនបុណ្យកុសលដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គអស់លោកទាំងអស់មានគោលបំណងសច្ចាអធិដ្ឋានប្រាថ្នាក្នុងប្រតិយ៉ាងណាយ៉ាងណាសូមឲ្យបានសម្រេចសម្រាប់ធីដូចសេចក្តីប្រាថ្នាសូមអនុមោទនាអង្គណាទៀតទៀតសូមអនុមោទនាព្រោះអញ្ចឹងញោមប្រុសស្រីទាំងអស់គ្នាសម្រួលឥរិយាបថឲ្យបានសមគួរបន្ទាប់ពីបានស្ដាប់នៅការសម្ដែងនៅបឋមទេសនារបស់ព្រះអង្គគ្រូប្រចាំអធិការវត្តអង្គតសោមអញ្ចឹងសូមញោមប្រុសស្រីទាំងអស់គ្នាសូមអនុមោទនានមត្ថុរតនតយសៈវន្តាមិខ្ញុំព្រះអង្គសូមគង់អញ្ជលីក្រាបសំពះនមស្ការចំពោះប្រជុំ3នៃបត្រៃរតក៏មានពពុទ្ធពធនិងប្រសង្ឃជាទីពឹងទីរលឹកពលមួយអន្លើនោះក៏សូមធ្វើការនមស្ការចំពោះព្រះអង្គគ្រូបណ្ឌិតសៅតារាវីព្រះអង្គគ្រូអនុគុណស្រុកត្រាំកក់ដែលត្រូវជាព្រះចៅអធិការវត្តមង្គលមានលក្ខជាទីគោរពសក្ការៈនិងសូមធ្វើការនមស្ការចំពោះព្រះអង្គគ្រូសវណ្ណជោតោផិនសកលដែលជាព្រះអង្គគ្រូបំបួសឬក៏ជាព្រះអង្គគ្រូដែលតែងតែផ្ដល់នៅគំនិតសពគ្រប់បែបយ៉ាងចំពោះខ្ញុំកណានេះសពសពកាលនិងសូមធ្វើការនមស្ការចំពោះព្រះអង្គគ្រូតលៈធម្មោឧសង្ឃដែលជាប្រលេខាអនុគុណស្រុកត្រាំកក់ក៏ដូចជាព្រះចៅអធិការវត្តថ្នោតជុំមួយអន្លើនោះក៏សូមធ្វើការនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានវត្តមាននៅក្នុងកម្មវិធីបុណ្យរបស់ព្រះអង្គគ្រូប្រគេនផាត់ឬក៏ទេយទានចំពោះព្រះសង្ឃនេះពលមួយខាងលើនោះក៏សូមធ្វើការចម្រើនពរទៅដល់ញោមប្រុសញោមស្រីញោមម្ចាស់គណៈកម្មការប្រជាបរិស័ទឬក៏មន្ត្រីរាជការគ្រប់ឋានានុក្រមទាំងអស់ជាពិសេសគឺបរិស័ទដែលមានសទ្ធាជ្រះថ្លាដែលមានការចូលរួមនៅក្នុងកម្មវិធីបុណ្យនេះសពសពកាលនៅក្នុងព្រះធម៌ពពលខាងដើមនោះគឺដែលមានប្រសង្ឃនិការបស់ព្រះអង្គគ្រូថាផ្ដល់ឱកាសដែលជា ធម្មកថានោះចំនួន6អង្គក្នុងមួយអង្គហ្នឹង10នាទីគ្រាន់តែរៀបរាប់ទៅលើហើយអញ្ចឹងហើយញោមត្រូវត្រៀមស្ដាប់ទាំងអស់គ្នាខ្លីតែខ្លឹមវែងពេកអត់មានការក៏អត់ប្រយោជន៍ដែរដូចដើមកអញ្ចឹងស្គរពោះទុងទុងអត់មានខ្លឹមទេពោសូមអនុមោទនាក៏ដោយនៅក្នុងឱកាសនេះអាត្មានឹកឃើញកន្លែងធម៌មួយដែលថ្ងៃនេះមិនងាយបានសម្ដែងទេនេះដោយសារបានឱកាសដែលនៅក្នុងកងធម៌មួយគេថាមនុស្សយើងតែងតែវង្វេង3យ៉ាងឬក៏ស្វឹង3យ៉ាងណាញោមណាហើយញោមស្ដាប់ហើយនឹងជាកតិទី1វង្វេងជាមួយវ័យទី2វង្វេងជាមួយជាតិដែលមិនទាន់មានរោគទី3គឺវង្វេងជាតិតកូលឬក៏វណ្ណៈទាំង3ហ្នឹងដែលជាផ្លូវឧបាយបើសិនជាយើងវង្វេងទី1វង្វេងជាមួយវ័យនេះដោយសារតែញោមប្រុសញោមស្រីឧបាសកឧបាសិកាគ្រប់ស្រទាប់វ័យគ្រប់ស្រទាប់វណ្ណៈទាំងអស់គិតថាហកអញនៅក្មេងណាអញមិនទាន់បាច់ចាំទៅសិក្សាធម៌អាវិន័យបាលីសំស្ក្រឹតរក្សាសិលរក្សាឧបោសថទេដោយសារពេលវេលារបស់អញនេះនៅច្រើនមែនទែននៅច្រើនហើយខ្ញុំមានដែរសង្កេតថារាល់ថ្ងៃនេះគឺពេលវេលាមិនដែលរងចាំយើងទេមួយថ្ងៃចាស់អស់24ម៉ោងមួយអាទិត្យចាស់អស់7ថ្ងៃមួយខែចាស់អស់30ថ្ងៃមួយឆ្នាំចាស់អស់365ថ្ងៃនិង6ម៉ោងចុះសួរថាបើក្នុងមួយថ្ងៃពេញញោមអត់បានបំពេញសេចក្តីល្អសំបីតែបន្តិចសួរថាពេលវេលានឹងផុតដល់អត់ផុតបំពេញសេចក្តីល្អក៏ពេលវេលានឹងផុតមិនបំពេញសេចក្តីល្អក៏ពេលវេលានឹងផុតញោមមិនចោះអំពីក្រែគេងក៏ដោយក៏ពេលវេលានឹងផុតអញ្ចឹងហើយសូមភ្ញាក់រលឹកទៅក្នុងជាតិនៃមនុស្សអត់មាន10ឆ្នាំ10ដងទៀតទេសម័យឥឡូវនោះញោមណោះក៏អត់មានច្រើនទេអញ្ចឹងហើយមានតែយើងខំខ្នះខ្នែងគ្រប់ស្រទាប់វ័យទាំងអស់ដែលគេគិតថាបឋមវ័យបច្ឆិមវ័យមជ្ឈិមវ័យហ្នឹងវ័យបឋមវ័យវ័យយើងសិក្សារៀនសូត្រញោមក៏មានការគិតមួយថាហកចាំចាស់ចាំចូលវត្តចាំចាស់ចំរៀនធម៌ចាំចាស់ចំបដិបាតប៉ុន្តែពេលវេលាអត់បានរងចាំយើងទេញោមនៅជួបជុំគ្នាកន្លែងបុណ្យព្រះអង្គគ្រូអញ្ចឹងចៃដន្យអីញោមខ្លះគាត់ក៏មានការលើសឈាមលើសជាតិឆ្កដើរទៅក៏មានបញ្ហាអតិកអ្វីផ្សេងផ្សេងក៏អាចរលត់ខណ្ឌបានដែរអញ្ចឹងមានន័យថាយើងគួរតែភ្ញាក់រលឹកទៅដែលបុរាណលោកពោលថាអញ្ចឹងការធ្វើសេចក្តីល្អនេះអត់បានគិតអំពីវ័យទេដោយមហាឧបាសិកាវិសាខាលោកឃើញទេបានសម្រេចធម៌តាំងពីអាយុ7ឆ្នាំអញ្ចឹងមានន័យថាធម៌ហ្នឹងណាអត់បានប្រកាន់សម្រាប់មនុស្សចាស់ទេគឺពេញនិយមបំផុតញោមរើសគូសកលក៏ចង់ឲ្យកូនចៅកូនប្រសាមានធម៌មានការគិតមានកតិមានបញ្ញាចឹងឯងញោមណោះមុននឹងញោមទៅឲ្យកូនទៅដល់កូនប្រសាញោមសង្កេតកន្លែងហ្នឹងហើយឃើញទេអញ្ចឹងបើសិនជាយើងចង់បានកន្លែងហ្នឹងមកតើតែយើងចាប់ផ្ដើមពីខ្លួនឯងបងអញ្ចឹងមានន័យថាយើងកុំស្វឹងជាមួយវ័យអីវ័យនេះអត់នៅជាមួយយើងបានយូរទេញោមឃើញទេញោមបេក្ខជនអ្នកស្លាប់តើអត់ទៅសក់សបេក្ខជនអ្នកស្លាប់អីឲ្យតែបាក់ថ្មិញស្បែកជ្រីងជ្រួញការវង្វេងការដើរហ្នឹងមានន័យថាសត្វតបេក្ខជនអ្នកស្លាប់ក៏បេក្ខជនអ្នកស្លាប់ទាំងអស់តែម្ដងអញ្ចឹងញោមត្រូវគិតឲ្យបានណាកុំភ្លេចខ្លួនហើយគ្មានបកគលណាដាំពូជកើតហើយមិនដាំពូជស្លាប់ទេនឹងស្វឹងទី1ឬក៏វង្វេងទី1វង្វេងទី2នេះគេហៅថាវង្វេងជាមួយជាតិដែលមិនទាន់មានរោគសួរថាញោមណាដែលអត់មានរោគឯងនៅលើសាលាបុណ្យរបស់ព្រះអង្គគ្រូនៅក្នុងវត្តផ្នោតជុំរោគទាំងអស់ រោគកើតអំពីផ្លូវកាយរោគកើតអំពីផ្លូវចិត្តនិយាយនៅក្នុងរោគទាំង12កងមានរោគទាំង4កងសរុបឲ្យខ្លីទៅមានតែ2កងទេទុកផ្លូវកាយនិងទុកផ្លូវចិត្តទុកផ្លូវកាយរុំរត់ទុកផ្លូវចិត្តគៀបសង្កត់មនុស្សឆាប់ស្លាប់ឈើមានទុកឆាប់ពុកមនុស្សមានទុកក៏ឆាប់ស្លាប់ដែរចឹងរៀនដោះលែងក្នុងសភៅកូនមាសឪពុកដែលតាពុទ្ធសវងចងក្រងហ្នឹងវាមានដែរមើលទេកូនមាសឪពុកអាបើសិនជាកូនចង់មានការរស់នៅប្រកបទៅដោយសេចក្តីសុខរស់នៅប្រកបទៅដោយមានការគោរពឲ្យតម្លៃអ្នកដទៃតើតែកូនរៀនឲ្យអធិស្ឋាននិងលើកលែងឲ្យបានច្រើនខឹងគេ10ទូស័កកើតមកលើយើង100ចឹងអត់ញោមឧទាហរណ៍តែញោមកាត់ខឹងកូនទេសួរថាឬក៏ញោមខឹងគេតោសួរថាអ្នកដែលញោមខឹងហ្នឹងគេពិបាកអត់អត់ទេប៉ុន្តែយើងអ្នកពិបាកតាយើងខ្លួនឯងនេះអញ្ចឹងឯងញោមណាតោអញ្ចឹងយើងត្រូវថយក្រោយមួយជំហានឲ្យគិតព្រោះជំហានដែលញោមបោះមានសិទ្ធពីរទៅមុខនិងថយក្រោយបើទៅមុខវិនិច្ឆ័យថយក្រោយមកនឹងចម្រើនវិញហើយតោអញ្ចឹងយើងកុំឲ្យជាតិថាមិនទាន់មានតកោអើមិនទាន់មានរោគហ្នឹងហើយធ្វើឲ្យក្របសង្កត់យើងណាញោមណោះតោអ្នកខ្លះដើរធម្មតាអញ្ចឹងជ្រាបតែចៃដន្យអីលើឈាមគេដួលទៅបាត់ទៅសៃឈាមងាប់ដូចចំហៀងខ្លួនអវង្សរោបាត់មានពេលវេលាណាបានហើយខ្ញុំដែលដឹងក្រែថ្លៃជាងគេក្រែអីហ៎មិនក្រែបេងកញុងនាងនួនទេក្រែពេទ្យខ្ញុំទៅដល់ពេទ្យរុស្ស៊ីគេថាមកក្រែមួយ500គឺ500តថ្លៃបន្តិចអត់តថ្លៃផងគេថា1000 1000ណាឃើញទេចាំមានថាក្រែដែលថ្លៃជាងគេហ្នឹងគឺក្រែពេទ្យកុំចាំទៅដល់ក្រែថ្លៃហើយបើញោមភ្ញាក់អាលឹកអត់កើតទេឃើញទេហើយសវឹងទី3ឬក៏វង្វេងទី3គឺជាតិតកូលដែលជាតិយោស័កមានយោសមានតំណែងមានកេរឈ្មោះផ្លេចគុណធម៌ផ្លេចបុណ្យកុសលផ្លេចឪពុកម្ដាយផ្លេចបងប្អូននៅក្នុងបរាភវៈសោតកងទី4ក៏គេថាដែរនរៈជនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបិតាឬក៏វងតកោទីនោះជាហេតុនាំឲ្យវិនាសតាឃើញទេចឹងយើងកុំវង្វេងអ្នកខ្លះគេថាអូកើតជាតិនេះអញមានហើយអញល្អហើយតែពុកលាអតិឋានរឿងមច្ឆរិយៈសិទ្ធិញោមមានได้ស្ដាប់ទេសិទ្ធិមានទ្រព្យមានយោសាមានទេសាទេសីខ្ញុំបំរើមានទ្រព្យសម្បត្តិរាប់កោតចុងបញ្ចប់ញោមឃើញទេទៅកើតជាសំណក់យាមទ្រព្យឲ្យកូនដោយសារតែអីគាត់កំណាញ់មច្ឆរិយៈហ្នឹងកំណាញ់ណាហើយសិទ្ធិហ្នឹងសិទ្ធិហើយសួរថាចុងបញ្ចប់បច្ឆាអវសាននេះយកអីទៅបានញោមយកតាថ្មិញមាសញោមដាក់មួយថ្មិញហ្នឹងយកអត់បានផងយកសម្លៀកបំពាក់ឡានលុយកាក់ផ្ទះសម្បែងយោស័កអត់បានទេបច្ឆាអវសាននេះមានតែមួយទេមច្ចរាជកាត់ផ្ដាច់ហើយដើរតាមបានតែពីរឯងបុណ្យហើយបាបញោមឃើញបុណ្យសពហ៎គេដាក់តែខ្មៅហើយសទេហើយពេលដែលគេជួតកណាត់សនៅលើក្បាលហ្នឹងគេដាក់ថាមានតែជូនបុណ្យឲ្យបានទេអញ្ចឹងចាយវាយទ្រព្យសម្បត្តិឲ្យត្រូវតាម4យ៉ាងហ្នឹងទី1យើងមិនញោមអ្នកបកែរស៊ីអ្នកដែលសិក្សាអំពីធម៌អាវិន័យអីផ្សេងផ្សេងយើងយល់អំពីការចាយហ៎បុលបំណុលថ្មីចិញ្ចឹមកូនដោះបំណុលចាស់ចិញ្ចឹមមេដាបៃតាបងនៅក្នុងជ្រៅជ្រៅកាពះកប់នៅក្នុងផែនដីធ្វើបុណ្យជានៅក្នុងវេលាឱកាសនេះអត់សាបសូន្យទេអញ្ចឹងណាញោមណោះតោអញ្ចឹងមានន័យថាមើលប្រហែលនាទីហើយអមមហើយកុំឲ្យយូរពេកតោណាអញ្ចឹងប៉ុណ្ណឹងណាញោមណោះអញ្ចឹងកុំឲ្យវង្វេងទាំង3ហ្នឹងទី1វ័យទី2ជំងឺទី3យោស័កតោសូមអនុមោទនាណាពេញ 10នាទីឬ6នាទីទៀត កណា6កណាសុំ6ណាកណាសូមអនុមោទនាកណាសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះអនុគុណព្រះអង្គគ្រូឧបជាភិនសកលព្រះអង្គគ្រូខណ្ឌសុខនិងព្រះអង្គគ្រូធរានុធរៈព្រះអង្គទាំងអស់ ហើយសូមចម្រើនពរញាតិញោមប្រជាពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ដែលបានលះកាត់ពេលវេលាដ៏មានតម្លៃបានបំពេញចូលរួមនៅបុណ្យកុសលជាមួយនឹងព្រះអង្គគ្រូណាចៅអធិការវត្តខេមរានៅសារនៅប្រទេសអូស្ត្រាលីណាបានមកបំពេញទាននៅវត្តសុខកំណត់ថ្នោតជុំហើយញាតិញោមបានធ្លាប់ស្ដាប់ប្រសងបងគ្រូមានធរណិកាមកខាងលើហើយរយៈពេលការសម្ដែងពធនេះអត់មានយូរទេញាតិញោមមួយអង្គ10នាទីហើយលើធ្លាក់មកដល់អង្គខ្ញុំកណាព្រះអង្គគ្រូថាឲ្យ6នាទីឯងចឹងអត់អាចដល់10ទេណាញាតិញោមដល់ចឹងទាំងតាំងចិត្តដល់ស្ដាប់ចម្រើនពរហើយដឹងហើយសវឹងព្រោះវ័យអីទាំងអស់ហ្នឹងព្រះអង្គគ្រូបានពយល់អស់ហើយហើយអាត្មានេះកម្មពិតទៅមិនមែនជាអ្នកធម្មកថាទេចម្រើនពរណាជាអតីតសិស្សគុណព្រះអង្គគ្រូបានហ៊ានកាន់ក្បាលមីក្រូនេះក៏ដោយសារព្រះអង្គគ្រូដែរថាចេះតែឡើងនេះចេះតែថាតាមកពីទៅចប់ហើយណាកំភៃណាហើយដោយសារតែថ្ងៃនេះមានឱកាសបានចូលរួមណាចែកទៅជាធម្មទានធម្មកថាខ្លីហើយញាតិញោមបានស្ដាប់មកហើយពីភ័យហើយមកដល់ចំណុចអង្គខ្ញុំកណាស្រួលទេញាតិញោមរបៀបធ្វើបុណ្យចង់សួរញាតិញោមមើលមកជុំទាំងអស់ញាតិញោមចេះធ្វើបុណ្យញាតិញោមណាអ្វីទៅគឺជាបុណ្យញាតិញោមអ្វីជាបុណ្យបុណ្យនឹងមានន័យយ៉ាងម៉េចទៅញាតិញោមញាតិញោមធ្វើបុណ្យរាល់ថ្ងៃនេះអ្វីទៅគឺជាបុណ្យបុណ្យទាំងអស់ហ្នឹងញាតិញោមយល់ថាយ៉ាងម៉េចដែរចម្រើនពរឬប្រសងឬលោកយាយលោកតាសីលវណ្ណសីលវតីក៏អញ្ជើញមកវត្តប៉ុន្តែថាលាកូនចៅអីថាមកពេញបុណ្យប៉ុន្តែមែនតើទៅយើងអត់សូវយល់ពីបុណ្យច្បាស់ប៉ុន្មានទេភាគច្រើនថាបុណ្យហ្នឹងតើតែមានប្រាក់ច្រើនលោកម្ចាស់តើតែមានកៅកងអីមកចំណាយអីក៏ហៅថាបុណ្យធំឯអត់ទេចម្រើនពរនៅក្នុងអត្ថកថាក្តីព្រះសម្មាសម្ពុទ្ធប្រាប់យើងឯងថាចិត្តរបស់យើងគិតនៅសេចក្តីល្អបំពេញនៅសេចក្តីល្អអានឹងឈ្មោះថាបុណ្យញាតិញោមរាល់ថ្ងៃហ្នឹងកំពុងតែធ្វើបុណ្យប៉ុន្តែពេលខ្លះអាការធ្វើរបស់យើងហ្នឹងយើងអត់បានចាប់អារម្មណ៍ទេបានន័យថាយើងតើថាមកវត្តបានហៅថាធ្វើបុណ្យដែរអាហ្នឹងជាការគិតមួយដែលមិនទាន់ទូលំទូលាយចម្រើនពរហើយការធ្វើបុណ្យរបស់យើងទៀតសោតញាតិញោមញាតិញោមធ្លាប់ស្ដាប់ប្រសងធម្មកថាសម្ដែងហើយថាបុណ្យគេហៅសង្ឃទានជាពិសេសថ្ងៃនេះអញ្ចឹងព្រះអង្គគ្រូបានថ្វាយទានចំពោះសង្ឃហើយពាក្យថាសង្ឃទាននេះទៀតសោតទានចំពោះសង្ឃមិនមែនទានចំពោះបុគ្គលទេប៉ុន្តែមែនទែនទៅញាតិញោមភាគច្រើនណាអាត្មាថាភាគច្រើនមិនមែននៅថ្នោតជុំទេមើលទៅធ្វើបុណ្យមកមិនបានចៅអធិការមិនបានគ្រូសូត្រដូចអត់សប្បាយចិត្តសោះការធ្វើបុណ្យរបស់យើងដូចខ្វះអីខ្វះគ្រូធំទៅដូចអត់សប្បាយចិត្តសោះបុណ្យខ្ញុំមិនណាប់ឲ្យលោកកូននេនទៅទៅទៅអានេះការយល់បុណ្យហ្នឹងយ៉ាងម៉េចដែរញាតិញោមចម្រើនពរអាហ្នឹងឈ្មោះថាសង្ឃទាននេះចម្រើនពរអត់ទេពាក្យថាសង្ឃទាននេះទានស្មោះចំពោះសង្ឃសង្ឃព្រះអង្គគ្រូចាត់ទៅអង្គណាក៏ដោយញាតិញោមបង្អោនទានចំពោះសង្ឃណាចំពោះបុគ្គលគេហៅថាបុគ្គលិទានណាញាតិញោមបើចំពោះបុគ្គលណាអញ្ចឹងព្រះសម្មាសម្ពុទ្ធទ្រង់សរសើរថាការថ្វាយទានចំពោះសង្ឃនេះវាបានអានិសង្សច្រើនបើសិនទៅថ្វាយទានចំពោះបុគ្គលលើកលែងតែព្រះអរិយបុគ្គលឬក៏ព្រះសម្មាសម្ពុទ្ធទេដែលយើងថ្វាយទៅវាបានអានិសង្សច្រើនតែបើចំពោះបុគ្គលអីបើសិនជាបុគ្គលនឹងសិលមិនបរិសុទ្ធណាដាច់នៅត្រៃសិក្ខាអ្វីមួយទៅអាបុណ្យរបស់យើងនឹងក៏វាអន់ថយដែរហើយចម្រើនពរហ្នឹងចំណុចហ្នឹងទីហើយអង្គនៃតក្កណានុប្រទាននេះទៀតសោតព្រះអង្គសម្ដែងថាមាន3ដែលញាតិញោមទាំងអស់ធ្វើបុណ្យទាំងអស់ថាមិនថាក្នុងប្រពៃណីពុទ្ធសាសនារបស់យើងកាន់មិនថាភ្ជុំបិណ្ឌកឋិនអីញាតិញោមធ្វើបុណ្យអីក៏ដោយអត់អាចចោលនៅអង្គទាំងឡាយ3បានទេចម្រើនពរអង្គទាំងឡាយ3នេះញាតិញោមត្រូវតែចាំនៅក្នុងខ្លួនឯងនេះញាតិញោមទី1ព្រះអង្គសម្ដែងថាអីគេញាតិញោមតក្ខណយបុគ្គលប្រែថាធ្វើបុណ្យជាមួយនឹងបុគ្គលអ្នកមានសិលហើយញាតិញោមដឹងហើយជុំបុគ្គលអ្នកមានសិលហ្នឹងសំដៅដល់អីញាតិញោមសំដៅដល់ព្រះសង្ឃលោកយាយលោកតាសីលវ័នសីលវតីដែលគាត់បានសមាទាននិច្ចសិលក្តីឧបោសថសិលក្តីតក្សសិលក្តីដែលគាត់បានរក្សាហើយកាន់ជាប់ជួនបានល្អហើយយើងអាចថ្វាយទានចំពោះគាត់បាន ចឹងញាតិញោមឆ្ងល់ទៀតណាលោកម្ចាស់ថាធ្វើជាមួយបុគ្គលចុះបើធ្វើអត់ជាមួយបុគ្គលធ្វើជាមួយសត្វធ្វើជាមួយបុគ្គជនអត់សិលបានទេលោកម្ចាស់ចម្រើនពរបានបុណ្យហ្នឹងញាតិញោមបានប៉ុន្តែគ្រាន់តែថាបុណ្យហ្នឹងมันអាចចែករំលែកទៅដល់ពពួកញាតិបានទេចម្រើនពរយើងធ្វើបុណ្យតែងតែរលឹកនឹកទៅដល់បុគ្គលដែលស្លាប់បាត់បង់អាយុជីវិតទៅមានជីដូនជីតាសាច់ញាតិបងប្អូនយើងទាំងអស់មនុស្សលោកយើងនេះកើតនៅលើលោកសន្និវាសនេះមិនថាប្រទេសអូស្ត្រាលីមិនថាកាណាដាអាមេរិកអូស្ត្រាលីបារាំងអ្វីគ្រប់បែបយ៉ាងគឺមានការកើតចាស់ឈឺស្លាប់ទៅជារឿងធម្មតាមនុស្សយើងអត់អាចខ្លាំងបានការកិច្ចរត់ឲ្យផុតអំពីសំណាញ់នៃសេចក្តីស្លាប់ហ្នឹងអត់បានទេចម្រើនពរព្រះអង្គសម្ដែងប្រាប់ឲ្យថាទោះបីជាយើងទៅរត់កិច្ចខ្លួនពួននៅកលៀនគៀនកោះកន្លែងណាមួយដើម្បីឲ្យកិច្ចរួចអំពីសំណាញ់នៃសេចក្តីស្លាប់គឺពុំមានឡើយចម្រើនពរអាហ្នឹងចំណុចទី1ទី2ទាយកាណាំងឧទ្ទិសេនៈចម្រើនពរចំណុចនេះគឺពិសេសណាស់ញាតិញោមក្នុងគណៈពេលដែលញាតិញោមថ្វាយទានធ្វើបុណ្យបុណ្យធំឬតូចវាអត់សំខាន់អាស្រ័យទៅលើការដឹកនាំនៃពិធីអីនោះទេចម្រើនពរអាស្រ័យទៅលើចិត្តគំនិតបេះដូងរបស់យើងបង្អោននៅការជ្រះថ្លាចម្រើនពរអញ្ចឹងកាលណាដែលយើងមានបុណ្យកុសលហើយចំណុចទី2នោះគឺការថាទាយកាហ្នឹងឧទ្ទិសេនៈការឧទ្ទិសបុណ្យណាឧទ្ទិសបុណ្យនេះញាតិញោមចេះឧទ្ទិសហើយឧទ្ទិសបុណ្យហ្នឹងមេដាបៃតាបងប្អូនសាច់ញាតិដែលយើងធ្វើទៅនេះថ្ងៃនេះកូនចៅប្រុសស្រីទាំងអស់បានបំពេញបុណ្យកុសលទាំងឡាយទាំងពួងណាបុណ្យកុសលទាំងអំបាលម៉ានហ្នឹងសូមឧទ្ទិសជូនចំពោះលោកម្ដាយឈ្មោះកឈ្មោះខអីយើងដឹងខ្លួនឯងហើយជាក់ស្ដែងញាតិញោមទាំងអស់គ្នានេះបានមកបំពេញបុណ្យរួមជាមួយនឹងព្រះអង្គគ្រូហើយសួរថាបុណ្យទាំងអស់ហ្នឹងយើងអាចឧទ្ទិសដល់ញាតិរបស់យើងបានទេចម្រើនពរបានព្រះអង្គគ្រូក៏ដោយបើព្រះអង្គគ្រូភ្លេចឧទ្ទិសដល់ញាតិរបស់ព្រះអង្គគ្រូក៏បុណ្យហ្នឹងអត់បានដល់ដែរចម្រើនពរហើយញាតិញោមបានមកបំពេញបុណ្យជាមួយរួមមួយជាមួយព្រះអង្គគ្រូហ្នឹងឧទ្ទិសដល់ញាតិរបស់យើងដែរណាចម្រើនពរហើយការឧទ្ទិសនេះទៀតសោតបើនៅក្នុងភាសាបាលីលោកសម្ដែងថាអ៊ីទាំងវោញាតិណាំងហន្តុសុកតាហន្តុញាតិយាណារីបុណ្យកុសលទាំងឡាយដែលកូនចៅបានធ្វើហើយសូមឧទ្ទិសជូនចំពោះលោកឪពុកអ្នកម្ដាយរបស់យើងឈ្មោះកឈ្មោះខអីនេះជាដើមហើយអាត្មាសូមបញ្ជាក់បន្តិចទៀតថាមិនស្ដាប់អញ្ចឹងហើយទៅដល់ផ្ទះឬក៏ដល់មុខព្រះវត្ថុបីសរសៃឧទ្ទិសឲ្យទៅដែរអានេះបុណ្យក៏អត់ដល់ដែរចម្រើនពរវាមានហេតុដូចគ្នាដែរចម្រើនពរបើសិនជាយើងអត់មានបុណ្យផងយើងឧទ្ទិសនេះក៏អត់កើតបានដែរជាក់ស្ដែងអាត្មាប្រៀបធៀបថាដូចញាតិញោមពុទ្ធបរិស័ទអញ្ជើញមកបុណ្យព្រះអង្គគ្រូចុះណាលើកឧទាហរណ៍អញ្ចឹងចុះមកដល់ហើយបើអត់មានភោជនាអាហារទទួលញាតិញោមបានពិសាហ៎បានអត់ញាតិញោមប្រកបណាស់អត់ទេប៉ុន្តែការអញ្ជើញរបស់ព្រះអង្គគ្រូគឺញាតិញោមបានមកដល់ហើយប៉ុន្តែបើសិនមកដល់ហើយអត់មានអ្វីបរិភោគអត់មានអ្វីឆាន់តើវាបានចង្ហាន់នឹងទេអត់ទេអញ្ចឹងយ៉ាងណាមិញបុណ្យកុសលណាញាតិញោមការឧទ្ទិសរបស់យើងនេះបើសិនជាយើងឧទ្ទិសទៅដល់មេដាបៃតាបុព្វការីជនដែលគាត់ស្លាប់បាត់បង់អាយុជីវិតទៅហ្នឹងយើងឧទ្ទិសឲ្យគាត់ណាតែយើងអ្នកឧទ្ទិសនេះវាអត់បុណ្យហើយបានបុណ្យឯណាឲ្យគេទៅញាតិញោមចម្រើនពរអញ្ចឹងត្រូវសាងខ្លួនឯងយ៉ាងម៉េចពេលបានមានបុណ្យកុសលចម្រើនពរមានថ្វាយបង្គំព្រះគោរពគារវៈចំពោះព្រះសង្ឃលោកយាយលោកតាសីលវ័នសីលវតីណាសមាទាននៅនិច្ចសិលក្តីឧបោសថសិលក្តីណាទៅអ្វីដែលយើងអាចធ្វើបានចាំបាច់ណាស់ញាតិញោមហើយចំណុចនឹងទៀតអ្នកខ្លះគាត់មិនហ៊ានទទួលសមាទាននៅសិល5ផងគាត់ថាខ្លាចដាច់ញាតិញោមក្នុងគណៈពេលដែលយើងខំប្រឹងលះកាត់ពេលវេលាក្នុងខណៈនេះញាតិញោមសមាទានហ្នឹងគឺប្រកបណាស់ញាតិញោមមានសោដ៏បរិសុទ្ធល្អអ្នកទទួលបរិសុទ្ធអ្នកថ្វាយទានដ៏បរិសុទ្ធបុណ្យនឹងវារឹតរឹតតែបរិសុទ្ធរឹតតែបានខ្លាំងឡើងចម្រើនពរណាហ្នឹងចំណុចទី2ព្រះអង្គគ្រូខ្សឹបថាគ្រប់ហើយណែចឹងនៅចំណុចទី3ណាណាពេលតាហ្នឹងអត្តមោទនាអ្នកស្លាប់ទៅព្រេកអអនុមោទនាបុណ្យពីកូនចៅប្រុសស្រីហើយការបានហ្នឹងទុកឲ្យលោកម្ចាស់ខាងក្រោមខាងក្រោមអីបញ្ជាក់បញ្យល់បន្ថែមទៀតសូមអនុមោទនាតសូមអនុមោទនាបុណ្យអនុមោទនាណា តអស់នេះណា សូមអនុមោទនីនមោតស្សៈវិគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំបកករណាអាត្មាភាពសូមលំអត់លំអោនកាយក្រាបសំពះនមស្ការចំពោះរតនត្រ័យទាំង3មានព្រះពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះអនុគុណស្រុកត្រាំកក់និងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូគ្រប់ព្រះអង្គដែលមានវត្តមាននៅក្នុងរោងកម្មវិធីបុណ្យនៅក្នុងថ្ងៃនេះដោយខ្ញុំបកករណាអាត្មាភាពបានឱកាសនឹងលើកនៅធម៌ខ្លះយកមកចែកជូនញាតិញោមជាពុទ្ធបរិស័ទសម្ដាប់យកជាសតិបញ្ញាឲ្យរលឹកឃើញនៅគុណនោបការៈអ្នកមានគុណរបស់យើងដែលគាត់បានធ្វើមរណកាលទៅហើយក្តីឬចំពោះអ្នកដែលរស់នៅក្នុងលោកយើងនេះក្តីឲ្យយល់ឲ្យដឹងច្បាស់អំពីការធ្វើបុណ្យធ្វើទានដែលមានព្រះអង្គគ្រូគ្រប់ព្រះអង្គលោកបានសម្ដែងនិងបានរៀបរាប់ចែកជូនញាតិញោមជាពុទ្ធបរិស័ទសម្ដាប់មកហើយអញ្ចឹងខ្ញុំបកករណាអាត្មាភាពសូមលើកយកនៅឱវាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានសម្ដែងនៅឱវាទខ្លះឱវាទរបស់ព្រះសម្មាសម្ពុទ្ធនោះមាន3យ៉ាងញាតិញោមមួយនឹងសពបាបាសៈអករណੰមិនឲ្យប្រព្រឹត្តអាក្រក់ទាំងឡាយគឺមិនឲ្យធ្វើនៅទុច្ចរិតប្រព្រឹត្តអាក្រក់ដោយកាយដោយវិចារនិងដោយចិត្តរបស់យើងតែកាលណាយើងធ្វើបុណ្យនៅក្នុងវេលានេះឱកាសនេះមានចិត្តតែអាក្រក់បន្តិចនៅក្នុងចិត្តគឺកុសលដែលយើងខំប្រឹងចំណាយធនធានមាសប្រាក់ទ្រព្យសម្បត្តិធ្វើនឹងគឺរលាយទៅវិញបាត់មួយផ្លេតនឹងញាតិញោមពុទ្ធបរិស័ទដែលយើងខំប្រឹងចំណាយធនធានល្អណាស់មកដល់ឃើញទាស់នេះទាស់នោះបន្តិចមានការអអន់សពូនចិត្តបន្តិចទៅបុណ្យនឹងចុះខ្សោយទៅញាតិញោមអញ្ចឹងត្រង់នឹងញាតិញោមជាពុទ្ធបរិស័ទជាអ្នកធ្លាប់បានធ្វើបុណ្យធ្វើទានធ្វើកុសលបានស្ដាប់ព្រះសង្ឃព្រះអង្គទេសនារៀបរាប់មកជាច្រើនហោហែហើយអញ្ចឹងហើយក៏យើងយល់ដឹងខ្លះខ្លះដែរញាតិញោមណាក៏ហើយទី2ហ្នឹងគឺកុសលសោបសម្បទាឲ្យញ៉ាំងចិត្តរបស់យើងនេះឲ្យឆ្ពោះទៅរកកុសលកុំមានចិត្តរាយមាយគិតពីនេះគិតពីនោះគិតតែរឿងឥតប្រយោជន៍កុំឲ្យមាននៅក្នុងចិត្តនៅក្នុងពេលដែលយើងកំពុងតែធ្វើបុណ្យនៅវេលានេះក៏ហើយទី3នោះគឺតបបរណੰបរិយោតបណੰឲ្យប្រព្រឹត្តល្អដោយកាយដោយវិចារនិងដោយចិត្តមានចិត្តជ្រះថ្លាចំពោះគុណនៃព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាដើមនឹងឆ្ពោះនៅក្នុងចិត្តដោយសេចក្តីរីករាយជ្រះថ្លានៅបុណ្យកុសលដែលយើងបានធ្វើនៅក្នុងវេលានេះឱកាសនេះបាននិមន្តព្រះសង្ឃចំនួនទៅដល់50អង្គជាងដើម្បីធ្វើកុសលនេះឲ្យសម្រេចឲ្យបានទៅដល់បុព្វការីជនរបស់អស់លោកដែលបានបែកកែរំលាយខណ្ឌទៅកាន់លោកខាងមុខឬក៏ ធ្វើបុណ្យសម្រាប់ខ្លួនឯងដើម្បីជាតិទៅមុខទៅមុខទៀតឲ្យមានទ្រព្យសម្បត្តិឲ្យមានសម្បុរកាយល្អឆើតឆាយមានយស័ក្តិដូចនៅក្នុងពេលនេះឱកាសនេះដែរអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទយើងសុទ្ធតែមកពីឆ្ងាយអ្នកដើមទៀនសុទ្ធតែមកពីឆ្ងាយអូស្ត្រាលីឯណានោះញាតិញោមណាខ្ញុំបករណានឹងមិនសូវស្គាល់ទេព្រោះធ្លាប់តែឮសំឡេងធ្លាប់តែឮគេនិយាយតែប៉ុណ្ណោះមិនដែលឃើញក៏មិនដែលបានទៅដល់ដែរអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទឮថាខាងញាតិញោមនឹងសុទ្ធតែជាអ្នកជ្រះថ្លាខ្លាំងខ្លាំងណាស់ព្រោះធ្វើបុណ្យធ្វើទាននឹងចំណាយធនធាននឹងច្រើនច្រើនអញ្ចឹងហើយក៏ថ្ងៃនេះក៏បានចូលរួមជាមួយនឹងព្រះអង្គគ្រូហិនសកលក៏បានចូលរួមមកក្នុងកម្មវិធីបុណ្យប្រគេនចង្ហាន់ចំពោះព្រះសង្ឃ50ព្រះអង្គជាងនេះហើយក៏មានសទ្ធាជ្រះថ្លាណាស់អញ្ចឹងញាតិញោមជាពុទ្ធបរិស័ទយើងត្រេកអរចំពោះបុណ្យកុសលនៅក្នុងថ្ងៃនេះដែលយើងបានធ្វើហើយឲ្យតាំងចិត្តឲ្យមាំនៅក្នុងពុទ្ធសាសនាដើម្បីទុកជាកំណត់ទ្រព្យទៅខាងមុខឯនាយទៀតសូមអនុមោទនាសូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមថរតនតយសៈខ្ញុំព្រះករុណាសូមរំអត់រំអោនកាយវាចាចិត្តក្រាបសំពះនមស្ការចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះអនុគុណស្រុកត្រាំកក់និងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូផិនសុកលសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូខានសុកនិងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះចៅយិកាវត្តថ្នោតជុំដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការចំពោះព្រះអង្គគ្រូគ្រប់ព្រះអង្គបថេរានុធរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាចម្រើនពរចំពោះញោមញាតិជាពុទ្ធបរិស័ទដែលមានវត្តមាននៅក្នុងវេលាឱកាសនេះដែលនៅក្នុងថ្ងៃនេះព្រះអង្គគ្រូហិនសុកលបានប្រកបធ្វើនៅកិច្ចកម្មវិធីប្រគេនហត់ចំពោះព្រះសង្ឃចំនួន50អង្គអញ្ចឹងឯងអាត្មាភាពនឹងលើករឿងមកសម្ដែងក៏ព្រោះព្រះអង្គគ្រូព្រះអង្គសម្ដែងអំពីធម៌នេះអញ្ចឹងអាត្មាសម្ដែងអំពីរឿងបាទរឿងនឹងឯងគឺជាសេចក្តីផ្ដើមពីតក្កណានុប្រទានដែលញោមឮមិញហើយអញ្ចឹងថាតក្កណានុប្រទានប្រកបដោយអង្គ3បាទទី1តក្កនីយសម្បទាដល់ព្រមនៅតក្កនីយបុគ្គលមានប្រសង្ឃជាដើមបាទអញ្ចឹងមានន័យថាយើងធ្វើទានហ្នឹងទានដែលយើងធ្វើហ្នឹងមិនគឺមានប្រសង្ឃជាដើមហើយយើងថាអេធ្វើបុណ្យហ្នឹងឧទ្ទិសជូនចំពោះអ្នកស្លាប់ត្រូវតែធ្វើមួយប្រសង្ឃហើយថាអត់ទេយើងចង់ធ្វើបុណ្យឧទ្ទិសកុសលជូនចំពោះអ្នកស្លាប់យើងធ្វើជាមួយអ្នកណាដែលជាអ្នកមានសិលមិនសំដៅថាអេតប្រសង្ឃទេព្រោះអញ្ចឹងអ្នកដែលយើងត្រូវធ្វើបុណ្យហ្នឹងគឺទី1ប្រសង្ឃសូម្បីលោកយាយលោកតាលោកគាត់សមាទានសិលហើយហ្នឹងក៏យើងអាចធ្វើទានជាមួយគាត់បានដែរហើយទី1តក្កនិយសម្បទាននេះមានន័យថាការសន្សំបុណ្យញោមញោមចេះសន្សំបុណ្យទេញោមចេះសន្សំបុណ្យទេបុណ្យនោះគឺសន្សំទី1នៅពេលដែលព្រះសង្ឃនិមន្តមកដល់នោះយើងណាអ្នកងើបឈរទទួលព្រះសង្ឃនោះបានបុណ្យមួយណាដូចពីពេលដែលព្រះសង្ឃគង់លើអាសនៈនេះរួចរាល់ យើងនឹងឯងគឺនមស្ការចំពោះគុណបរតនត្រ័យនេះបានបុណ្យមួយទៀតទី3យើងសមាទាននៅនិច្ចសិលបានបុណ្យមួយទៀតនិងទី3គឺស្ដាប់ព្រះសង្ឃចម្រើននៅព្រះបរិត្តទី4គឺស្ដាប់ព្រះសង្ឃសម្ដែងនៅវធទេសនាដូចនៅក្នុងវេលាឱកាសនេះអញ្ចឹងក៏នេះតកនិយសម្បទាទី2ទាយកាណੰឧទ្ទិសសេនៈមានន័យថាយើងជាទាយុទាយកាណੰឧទ្ទិសជូនចំពោះអ្នកស្លាប់ហើយឧទ្ទិសនេះញោមឧទ្ទិសនេះមាន2ញោមឧទ្ទិសទី1គឺឧទ្ទិសជូនចំពោះញាតិរបស់យើងគេហៅថាសាធារណៈឧទ្ទិសឧទ្ទិសជូនចំពោះញាតិរបស់យើងជាទូទៅទី2ឧទ្ទិសជូនចំពោះញាតិរបស់យើងឲ្យចំឈ្មោះឲ្យចំឈ្មោះហៅថាអសាធារណៈឧទ្ទិសគឺឧទ្ទិសឲ្យចំឈ្មោះដំណែកទី3គឺបេតានអត្តណោអនុមោទនាអ្នកទាយុញាតិរបស់យើងហ្នឹងដែលបានធ្វើមរណៈកាលទៅហើយហ្នឹងគឺមកទទួលអនុមោទនាអំពីយើងដែលយើងបានឧទ្ទិសទៅហ្នឹងឯងញាតិរបស់យើងអ្នកដែលធ្វើមរណៈកាលទៅគឺពិបាកទទួលបុណ្យហ្នឹងញោមពិបាកទទួលបុណ្យមិនញាតិរបស់យើងអ្នកស្លាប់បើគាត់នឹងឯងស្លាប់ទៅណាតកើតទីដល់ខ្ពង់ខ្ពស់ឬកើតទៅទីដល់ទៀបពេកក៏មិនអាចទទួលបុណ្យពីយើងបានដែរលុះត្រាតែគាត់ណាស្លាប់ទៅតកើតជាប្រែតមួយឈ្មោះថាបរតតោបជីវកៈប្រែតប្រែតនឹងឯងគឺចាំទទួលតែបុណ្យកុសលអំពីបងប្អូនញាតិមិត្តធ្វើឧទ្ទិសជូនចំពោះទៅឲ្យទេជឿថាមិនបានជាប្រែតតែមួយហ្នឹងចុះប្រែតដទៃទៀតមិនបានព្រោះប្រែតមាន12ឯណោះតែប្រែតមួយទៀតហ្នឹងប្រែតក្រៅពីហ្នឹងគឺប្រែតនឹងឯងមានអាហាររបស់គេផ្សេងផ្សេងមានអាហាររបស់គេផ្សេងផ្សេងប្រែតខ្លះក៏ទីទោះឈាមទៅប្រែតខ្លះក៏ស៊ីអីផ្សេងផ្សេងទៅណាដូចមនុស្សយើងអញ្ចឹងមនុស្សយើងហូបបាយអញ្ចឹងបើញាតិរបស់យើងនឹងឯងស្លាប់ទៅណាតកើតជាទេវតាតកើតជាមនុស្សប្រអន់ក៏ព្រមអីក៏យើងអត់អាចធ្វើបុណ្យឧទ្ទិសជូនគាត់បានព្រោះអីព្រោះគាត់មានអាហាររបស់គាត់ផ្សេងផ្សេងតែចំណែកប្រែតប្រតតោបជីវកៈប្រែតនេះគឺចាំទទួលតែបុណ្យកុសលអំពីកូនចៅឧទ្ទិសជូនទៅឲ្យទេញោមណាហ្នឹងហើយអញ្ចឹងឯងស្មារភាពនឹងលើកអំពីបុគ្គលិអតិដ្ឋានរឿងមួយញោមឲ្យញាតិញោមនឹងឯងកាន់តែរឹតតែយល់រឿងនោះឯងគឺរឿងញាតិរបស់ព្រះបាទព្រហ្មពិសាលព្រោះញាតិរបស់ព្រះបាទព្រហ្មពិសាលញោមធ្លាប់ស្ដាប់ហោហែមកហើយញាតិព្រះបាទព្រហ្មពិសាលនេះកាល92កាប់ផែនដីមុនព្រោះកាលពី92កាប់ផែនដីមុនមានន័យថាក្នុងមួយកាប់មួយកាប់នោះចាប់ពីផែនដីកើតរហូតដល់ផែនដីនោះរលត់ទៅវិញហៅថាមួយកាប់ហើយ92ដងញោមដោយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនដោយមានសេដ្ឋីម្នាក់នោះឈ្មោះថាព្រះបាទព្រហ្មវិសាលព្រះបាទព្រហ្មវិសាលនេះឯងគាត់ណាសម្រានទាំងទៅឮសូរសំឡេងមួយត្រហឹងអង្កងគួរឲ្យខ្លាចគួរឲ្យរញើតអញ្ចឹងព្រះបាទព្រហ្មវិសាលនឹងឯងក៏ទៅសួរចំពោះព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គចម្រើនតើហេតុអ្វីឮសូរសំឡេងមួយណាគួរឲ្យរន្ធត់ម្ល៉េះព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គថាសំឡេងនោះឯងគឺជាញាតិរបស់អ្នកញាតិរបស់អ្នកនឹងឯងកាលពីគាត់នៅរស់ញោមញាតិរបស់ព្រះបាទព្រះវិសាលហ្នឹងគាត់នៅរស់គឺគាត់នឹងឯងជាអ្នកធ្វើចង្ហាន់ប្រគេនព្រះសង្ឃបាទធ្វើចង្ហាន់ប្រគេនព្រះសង្ឃអញ្ចឹងទៅដាំបាយអញ្ចឹងទៅកូនវាយំកូនយំដុះបាយកូនមួយចានមុននឹងដល់កូនមួយចានអញ្ចឹងទៅនឹកឃើញហីបាយអញឆ្ងាញ់ហីកូនលែងយំហីក៏ដុះមួយចានដែរបាទមួយចានទៅមួយចានមកក៏អស់ទៅនៅសល់តែឆ្អឹងអញ្ចឹងទៅក៏ដុះប្រគេនព្រះសង្ឃអញ្ចឹងឯងបានជាគាត់ស្នាប់ទៅនឹងឯងទៅកើតជាប្រែតធ្លាក់នរកអស់92កាប់ក៏ស្មើនឹង92ផែនដីអញ្ចឹងទៅបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងឡើងនឹងឯងក៏ព្រះបាទព្រះវិសាលនឹងឯងសួរណែនាំពីអញ្ចឹងទៅឯងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គថាមានតែលោកសេដ្ឋីធ្វើបុណ្យឧទ្ទិសជូនចំពោះញាតិរបស់លោកសេដ្ឋីទៅអញ្ចឹងឯងលោកសេដ្ឋីនឹងឯងញោមព្រះបាទព្រះវិសាលបានរៀបចំចាត់ចែងធ្វើកម្មវិធីបុណ្យធំប៉ុន្តែធំនឹងឯង និមន្តសុទ្ធតែព្រះសម្មាសម្ពុទ្ធព្រះអរហន្តទាំងឡាយចឹងប៉ុន្តែគាត់និមន្តតែសុទ្ធតែអ្នកធំនេះនិមន្តសុទ្ធតែព្រះធំធំអញ្ចឹងទៅគាត់បានធ្វើទានតែមិនបានឧទ្ទិសព្រោះគាត់ឡើយគិតថាព្រះសម្មាសម្ពុទ្ធគង់កន្លែងណាហ៎ទទួលភ្ញៀវតូចទទួលភ្ញៀវធំមិនបានឧទ្ទិសជូនចំពោះញាតិព្រោះអត់បានឧទ្ទិសជូនចំពោះញាតិចឹងទៅក៏មិនបានបុណ្យកុសលនោះដល់ញាតិរបស់គាត់អញ្ចឹងឯងបុណ្យនឹងចប់សពគ្រប់ទៅព្រោះចប់សពគ្រប់ទៅក៏ញាតិបបាទពុទ្ធិសានឹងឮសូរសំឡេងយំម្ដងទៀតព្រោះស្រែករហូរយំម្ដងទៀតក៏បបាទពុទ្ធិសាឆ្ងល់ព្រះសម្មាសម្ពុទ្ធព្រះអង្គថាឲ្យធ្វើបុណ្យឲ្យឧទ្ទិសជូនចំពោះញាតិឥឡូវធ្វើហើយតើមិននៅតែឮសំឡេងហ្នឹងក៏បបាទពុទ្ធិសាទៅសួរព្រះសម្មាសម្ពុទ្ធព្រះអង្គម្ដងទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ប្រាប់ណែនាំទៅថាលោកសេដ្ឋីបានធ្វើទានក៏ពិតមែនប៉ុន្តែលោកសេដ្ឋីមិនបានឧទ្ទិសជូនចំពោះញាតិរបស់លោកសេដ្ឋីទេអញ្ចឹងឯងញញោមក៏លោកសេដ្ឋីនឹងឯងចាត់ចែងធ្វើកម្មវិធីម្ដងទៀតហ្នឹងហើយឧទ្ទិសជូនចំពោះញាតិរបស់ខ្លួនទៅញាតិរបស់ខ្លួនក៏បានរួចចាកផុតទុក្ខទៅអនុមោទនាក៏ឲ្យសម្ដែងធម៌ថ្ងៃនេះតូចជាងគេតាអាត្មាទេក៏តូចជាងគេហើយព្រះអង្គគ្រូសិតតែធំធំអាត្មាតូចជាងគេអញ្ចឹងមានប៉ុណ្ណេះខ្ញុំណាអនុមោទនាកណាសូមឱកាសពីសនៈធេរៈនិងលោកម្ចាស់គ្រប់ព្រះអង្គតោះញាតិញោមមុនស្ដាប់ពធញាតិញោមសូត្រធម៌ជាមួយអាត្មាបន្តិចរិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងជាគម្រោងខ្ញុំព្រះករុណាសូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងជាគម្រោងបីបងអង្គខ្ញុំកណាសូមឱកាសពីសំណាក់ព្រះថេរៈគ្រប់ព្រះអង្គខ្ញុំកណាសូមនមស្ការចំពោះព្រះបិតាសង្ឃដែលជាព្រះថេរៈសូមគ្រប់រាប់អានចំពោះអ្នកដែលមានអាយុគ្រប់ព្រះអង្គមួយចំណែកសូមធ្វើនៅសមានចិត្តរាប់អានជាមួយនឹងញាតិញោមជាពុទ្ធបរិស័ទទាំងអស់ធម្មទេសនា6អង្គអាត្មាកូនពៅគេញញឹមកូនពៅចុងក្រោយជាធម្មតានៅក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងអំពីព្រះធម៌មកសម្ដែងជាតឹកតាងគឺដើម្បីឲ្យសត្វលោកទាំងឡាយជំរះនៅសន្តានចិត្តឲ្យស្អាតជាធម្មតាដូចនៅក្នុងព្រះគាថាមួយព្រះអង្គសម្ដែងលើកឡើងថាធម្មតាចិត្តដែលបុគ្គលមិនបានអប់រំល្អហើយប្រៀបធៀបដូចជាផ្ទះដែលមិនបានប្រក់ដំបូលចិត្តទឹកភ្លៀងរមែងលិចហូរចូលយ៉ាងណាមិញចិត្តដែលបុគ្គលមិនបានអប់រំល្អហើយរមែងនាំមកនៅសេចក្តីទុក្ខមកឲ្យប៉ុន្តែព្រះអង្គលើកឡើងបញ្ជាក់តទៅទៀតថាធម្មតាចិត្តដែលបុគ្គលបានអប់រំទុកល្អហើយគឺរមែងនាំនៅសេចក្តីសុខមកឲ្យដូចជាផ្ទះដែលបុគ្គលបានប្រក់ហើយដោយល្អដូច្នេះដែរអញ្ចឹងគោលដៅនៃព្រះធម៌ទេសនារបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងលើកឡើងមកទាំងការដែលឲ្យយើងប្រាសចាកចេញអំពីអកុសលក្តីទាំងឲ្យយើងធ្វើនៅអំពើល្អក្តីគឺដើម្បីជំរះនៅសន្តានចិត្តតែម្យ៉ាងការដែលអាចជំរះនៅសន្តានចិត្តទៅបានគឺអាស្រ័យដោយ ចក្ខុករណីចក្ខុនៅក្នុងទីនេះគឺសំដៅទៅដល់លើបញ្ញាដែលឃើញច្បាស់អំពីអរិយសច្ចធម៌ឃើញច្បាស់អំពីការកើតការរលត់ទៅវិញជាធម្មតានៅក្នុងដំណើរនៃធម្មជាតិអញ្ចឹងហើយដែលព្រះអង្គសម្ដែងនៅក្នុងឱវាទធបាដមោកថាទី1កុំធ្វើបាបទី2បំពេញនូវកុសលទី3យ៉ាងម៉េចញោមគឺជំរះសន្តានចិត្តឲ្យស្អាតការដែលយើងអាចប្រព្រឹត្តទៅនៅក្នុងដំណើរនៃឱវាទបាដមោកបានគឺអាស្រ័យដោយសារតែយើងមានបញ្ញាឃើញច្បាស់អំពីដំណើរដែលធម៌នឹងបានកើតឡើងបុណ្យដែលយើងធ្វើត្រូវហើយសេចក្តីទុក្ខដែលយើងអាចលះកាត់ទៅបានគឺអាស្រ័យដោយមានបញ្ញាហេតុហ្នឹងហើយបានព្រះអង្គសរសើរអំពីបុគ្គលដែលមានបញ្ញាជាបុគ្គលឯកឯកបកៈលោជាបុគ្គលឯកនៅក្នុងលោកបុគ្គលទាំងឡាយសូម្បីតែតួអង្គរបស់ព្រះសម្មាសម្ពុទ្ធក្តីដែលព្រះអង្គចេញចាកអំពីសេចក្តីទុក្ខប្រាសចាកអកុសលទាំងឡាយទាំងពួងញ៉ាំងសត្វឲ្យចេញចាកពីសេចក្តីទុក្ខដើរទៅកាន់ផ្លូវនៃព្រះនិព្វានបានក៏ព្រោះតែព្រះអង្គមានអីគេញញោមមានបញ្ញាតែកាលណាដែលបញ្ញាកើតឡើងហើយឃើញច្បាស់អំពីផ្លូវយើងដើរត្រូវផ្លូវបុណ្យក៏ដូចគ្នាអញ្ចឹងដែរញញោមតែកាលណាដែលយើងដឹងអំពីផ្លូវដែលធ្វើបុណ្យហើយយើងធ្វើបុណ្យខុសហើយអត់ខុសទេអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធបងថាបើអ្នកចង់ចេញចាកអំពីសេចក្តីទុក្ខហើយអ្នកចង់រកសេចក្តីសុខមកដាក់ខ្លួនអ្នកមិនបាច់ទៅធ្វើអីច្រើនទេគួរតែចម្រើននៅបញ្ញាសូមអនុមោទនាធម៌ទេសនាសង្ខេបខ្លីៗញោមជំរះសម្រាមចិត្តឲ្យស្អាតកុំធ្វើបាបបំពេញនូវកុសលនៅពេលណាដែលយើងប្រព្រឹត្តនៅក្នុងចំណុចទាំង3នេះគឺចូលជាឯកាយនមគ្គបានន័យថាជាផ្លូវឯកតែមួយដើម្បីប្រព្រឹត្តទៅគឺទៅដល់ព្រះនិព្វានដូចគ្នាក៏សូមអនុមោទនាមិនតិចបានទេ។